បាទប្រិយមិត្តទូរទស្សន៍ឬជនជាទីគោរពនិងជាទីមេត្រីសូមស្វាគមន៍ការបន្តមកកាន់ព័ត៌មានជាបន្តទៅទៀតហើយនៅក្នុងវគ្គនេះគឺជាវគ្គកិច្ចសម្ភាសន៍ភ្ញៀវដូចខ្ញុំបាទបានរៀបរាប់អំពីខាងដើមអញ្ចឹងវគ្គក្មេងកិត្តិយសរបស់យើងនៅថ្ងៃនេះពលគឺអ្នកស្រីស៊ុយច័ន្ទនេះបាទប្រធានគម្រោងកសិករទទួលបានទិន្នផលស្រូវខ្ពស់បាទប្រចាំតំបន់អាស៊ីភូមិភាគនេះរបស់យើងដែលម្ដងដែលអ្នកស្រីអញ្ជើញមកអំពីអង្គ
ជំរាបសួរអ្នកស្រីបាទតើបានចំណាយពេលរៀនតម្លៃហើយសូមអរគុណជាអ្នកកម្មការផងដែរដែលបានជួយមកទាំងថ្ងៃតែម្ដងបាទបាទតេតិនទៅលើរឿងនេះជាបឋមដោយសារតែអញ្ចេះនៅស្រីដោយសារតែគម្រោងនេះជាគម្រោងថ្មីតាមពិតគម្រោងយើងមានធ្វើដែរប៉ុន្តែកម្មវិធីផ្សេងផ្សេងតែសម្រាប់កសិកររបស់យើងផ្នែកកសិកម្មយើងដំបូងថ្មីដោយសារប្រជាជាតិយើងជាប្រជាជាតិ កសិកម្មអញ្ចឹងអញ្ចឹងដើម្បីឲ្យទទួលទិន្នផលខ្ពស់តាមរយៈគម្រោងនេះខ្ញុំបាទចង់ឲ្យអ្នកស្រីរំលឹកជម្រាបដល់ទូរទស្សន៍សកលជួនយើងបន្តិចមើលថាតើគម្រោងយ៉ាងម៉េចបាទចាសូមអរគុណចំពោះសំណួរនេះកម្មវិធីដែលប្រើប្រាស់ប្រព័ន្ធឆ្លើយឆ្លងព័ត៌មានជាសម្លេងហ្នឹងគឺបានដាក់ដំណើរការជាមួយនឹងកម្មវិធីផ្សេងផ្សេងដូចជាកម្មវិធីសុខភាពកម្មវិធីប្រព័ន្ធរបស់ឆ្នោតកន្លងមកប៉ុន្តែយើងមិនធ្ល
តាមរយៈកម្មវិធីគម្រោងនេះគោលដៅគឺដើម្បីផ្ដល់ជូននៅព័ត៌មានអំពីការប្រើប្រាស់នៅគ្រាប់ពូជស្រូវក្រអូបនឹងដល់ជូនដល់កសិករដើម្បីឲ្យជំរុញដល់ទិន្នផលស្រូវរបស់កសិករទទួលបាននៅទិន្នផលខ្ពស់ហើយនឹងលក់នៅបានតម្លៃថ្លៃនៅទីផ្សារតាមទៀតផងបាទអ្នកស្រីបានរៀបរាប់ពីខាងដើមមិញអំពីប្រព័ន្ធនឹងដល់ភ្ជាប់សម្លេង ចា៎ប្រព័ន្ធ interactive voice response system voice open source system ជួយជាប្រយោជន៍ដល់មន្ត្រីតែស្រុកខ្មែរនៅប្រទេសបណ្ដាប្រទេសផ្សេងទៀតក៏គាត់អាចយកនៅប្រព័ន្ធដាក់ប្រើសម្រាប់ប្រទេសរបស់គាត់បានដែរហើយកម្មវិធីហ្នឹងគឺតើអាចជួយដល់អ្វីខ្លះឧទាហរណ៍ថាសម្រាប់អង្គការឬស្ថាប័នដែលត្រូវការផ្ដល់ជូននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាក់ទងទៅនឹងសុខភាពកសិកម្មឬអប់រំក៏ដោយទៅដល់ប្រជាជនទូទៅគឺគាត់អាចប្រើប្រាស់ប្រព័ន្ធទូរស័ព្ទឆ្លើយឆ្លងជា ស្វែងប្រវត្តិនឹងភ្ជាប់ទំនាក់ទំនងនឹងគឺដែលផ្ទាល់ទៅជាមួយប្រជាជនផ្ដល់ជូននៅការអប់រំនិងចំណេះដឹងដល់ប្រជាជនផ្ទាល់តែម្ដងតាមរយៈការហៅទូរស័ព្ទចូលជាលក្ខណៈធម្មតាបាទក្នុងប្រព័ន្ធប្រើជាភាសាអ្វីគេនេះអ្នកស្រីបាទនៅក្នុងប្រព័ន្ធនឹងសម្រាប់នៅប្រទេសកម្ពុជាយើងយើងដាក់ជាភាសាខ្មែរដែលកសិករអាចស្ដាប់ ស្វែងយល់តាមរយៈជាភាសាខ្មែរបានសម្រាប់ប្រទេសផ្សេងទៀតដែលគេប្រើប្រព័ន្ធ ការដែលយល់ច្បាស់បាទចាសសម្រាប់កម្មវិធីដែលបង្កើនផលិតភាពស្រូវរបស់កសិករតាមរយៈប្រព័ន្ធឆ្លើយឆ្លងហ្នឹងនឹងផ្ដល់ជូនដោយឥតគិតថ្លៃដោយអ្នកកសិករក៏អាចទូរស័ព្ទខលចូលមកស្វែងយល់អំពីព័ត៌មានទាំងអស់ហ្នឹងដោយមិនគិតថ្លៃហើយប្រព័ន្ធនេះគឺជាប្រព័ន្ធស្វ័យប្រវត្តិមានន័យថាវាដំណើរការ24ម៉ោងក្នុងមួយថ្ងៃ7ថ្ងៃក្នុងមួយអាទិត្យទោះបីកសិករក៏ចង់ទូរស័ព្ទចូលពេលថ្ងៃឬក៏ទូរស័ព
បាទតេតឿនទៅលើខ្ញុំត្រឡប់តែក្រោយបន្តិចនេស្រីដេសាយចេះដេសាយកន្លងមកយើងឃើញមានអង្គការមួយចំនួនក៏លោកប្រុសប្រដាលដែរផ្នែកប្រពន្ធវប្បកម្មដើម្បីធ្វើឲ្យទិន្នផលស្រូវខ្ពស់ដែរតែដល់ឡែកខាងអង្គការរបស់នេស្រីបង្កើតប្រព័ន្ធនេះឡើងមកវិញបាទហើយទទួលទិន្នផលដូចគ្នា ចា៎ប្រព័ន្ធនេះມັນជំនួសទៅថាទៅប្រវ័យដែលមានស្រាប់ទេគឺជាជំនួយបន្ថែមដល់កសិករឲ្យស្វែងយល់អំពីការធ្វើកសិកម្មហ្នឹងឲ្យមានទិន្នផលខ្ពស់ដូចជាស្រូវក្រអូបអញ្ចឹងហើយខ្ញុំចង់នាំយកបន្តិចអំពីមូលហេតុចេញបាទ មូលហេតុដែលហេតុអីបានជាកម្ពុជាសាក់សមនឹងក្នុងការដែលយើងជ្រើសរើសយកនៅប្រព័ន្ធដែលតកតូនសំឡេងឧទាហរណ៍ឆ្លើយតបដោយស្វ័យប្រវត្តិហ្នឹងសម្រាប់កសិករបើយើងយោងទៅលើតាមទិន្នន័យនៃក្រសួងប្រៃសណីនិងទូតកម្មនាគមន៍កាលពីឆ្នាំ2010កម្ពុជាមានអ្នកប្រើប្រាស់ទូរស័ព្ទ12លានអ្នក ហើយបើសិនតាមទៅទស្សនាប្តីSouthEastern Global Magazine កាលពីខែវិច្ឆិកាឆ្នាំ2013គេបានប្រមាណថាមាន ប្រហែលជា 17 លានទូរស័ព្ទឆ្លាតនៅកម្ពុជាដែលបានប្រើប្រាស់ហើយនៅក្នុងចំណោមនោះមានតែប្រហែល 2 លានអ្នកទេដែលភ្ជាប់ទៅអ៊ីនធឺណិតដូច្នេះយើងចោលសំណួរសួរតើតាយើងធ្វើដូចម្តេចដើម្បីឲ្យកម្មវិធីដូចជាកម្មវិធីកសិកម្មអញ្ចឹងអាចភ្ជាប់ទៅកាន់កសិករដែលមិនបានភ្ជាប់ទៅកាន់ប្រព័ន្ធអ៊ីនធឺណិតបានធ្វើដូចម្តេចដើម្បីយើងផ្ដល់នៅព័ត៌មានយ៉ាងម៉េចហ្នឹងបាទតាន់ពេលវេលានឹងចំណេះដឹងកសិកម្មដើម្បីជួយទៅដល់ទិន្នផលស្រូវរបស់គាត់បានខ្ពស់អញ្ចឹងដូច្នេះហើយបាននិយាយផ្ដល់ជូននៅកម្មវិធី
ផ្ដល់នៅកម្មវិធីប្រព័ន្ធឆ្លើយឆ្លងព័ត៌មានតាមរយៈទូរស័ព្ទហ្នឹងដើម្បីឲ្យកសិករគាត់អាចប្រើប្រាស់ទូរស័ព្ទដៃធម្មតា10ដុល្លារ20ដុល្លារដែលគាត់ធម្មតាគាត់ចុចទូរស័ព្ទគ្រាន់តែចុចទេគឺគាត់អាចភ្ជាប់មកកម្មវិធីបានបាទបាទតេតតឹងទៅលើរឿងថាតើកម្មវិធីរបស់អ្នកស្រីហ្នឹងមកដល់ម៉ោងនេះបានដាក់ដំណើរការហើយនៅបាទកម្មវិធីសម្រាប់តេតតឹងនឹងកម្មវិធីបង្កើនផលិតផលផលិតភាពស្រូវរបស់កសិករហ្នឹងគឺយើងកំពុងតែធ្វើការហើយនៅក្នុងរយៈពេល1ខែទៅ2ខែចុងក្រោយហ្នឹងនឹងរួចរាល់សម្រាប់ឲ្យកសិករប្រើប្រាស់នឹងទូរស័ព្ទចូលមកទទួលនៅចំណេះដឹងព័ត៌មានទាំងឡាយនោះបាទហើយកម្មវិធីផ្សេងទៀតដែលតាមគម្រោងរបស់អ្នកស្រីផ្ទាល់ថាតើមានគម្រោងពង្រីកយ៉ាងណាទៅទៀតបាទកម្មវិធីដតីទៀតកម្មវិធីដតីទៀតដែលបានប្រើប្រាស់នៅប្រព័ន្ធដូចគ្នាហ្នឹងគឺប្រព័ន្ធ Voice ហ្នឹងគឺយើងមាន7-8 project ដែរហើយនៅក្នុងហ្នឹងដែល project សំខាន់កន្លងមកដែលបានប្រើដូចជា project ដែលតាក់ទងទៅនឹងផ្ដល់ព័ត៌មានអំពីការបោះឆ្នោតរបស់គណៈកម្មការជាតិរៀបចំការបោះឆ្នោតដែលបានផ្ដល់ជូនដល់ប្រជាពលរដ្ឋអំពីព័ត៌មានអំពីការបោះឆ្នោតមុនពេលដែលយើងមានការបោះឆ្នោតកើតឡើងហើយដូចជាសម្រាប់ project ដូចផ្នែកខាងអង្គការពលកម្មអន្តរជាតិដែលគាត់បានប្រើប្រាស់សម្រាប់តាក់ទងទៅនឹង Better Factory Program ដែលគាត់ផ្ដល់ជូននៅព័ត៌មានទៅដល់បងប្អូនកម្មករអំពីតាក់ទងនឹងសុខភាពអំពីច្បាប់ពលកម្មនៅប្រទេសយើងជាដើមបាទតាក់ទងទៅលើរឿងហ្នឹងជាចុងក្រោយតើអ្នកស្រីមានអ្វីដើម្បីជម្រាបដល់ប្រជាកសិកររបស់យើងអំពីសារៈសំខាន់នៃប្រព័ន្ធនេះបាទថាជាង process យ៉ាងម៉េចបាទចាខ្ញុំជាចុងក្រោយនេះខ្ញុំចង់លើកទឹកចិត្តជាដល់កសិករប្រជាពលរដ្ឋរបស់យើងឲ្យស្វែងយល់បន្ថែមអំពីព័ត៌មានតាក់ទងទៅនឹងកសិកម្មដើម្បីជួយបង្កើនទិន្នផលដល់ស្រូវរបស់គាត់ក៏ដូចជាលក់បានថ្លៃនៅលើទីផ្សារដូចជាបន្តិចទៀតនេះដែលកម្មវិធីនេះនឹងដាក់ជូនកសិករយើងប្រើប្រាស់ខ្ញុំសង្ឃឹមថាកសិករនឹងទទួលបាននៅចំណេះដឹងនិងអត្ថប្រយោជន៍ចេញអំពីកម្មវិធីនេះហើយមួយទៀតដែរខ្ញុំក៏ចង់លើកទឹកចិត្តដែរដល់បណ្ដាស្ថាប័នឬក៏អង្គការផ្សេងៗទៀតដែលគាត់ធ្វើការតាក់ទងទៅលើវិស័យកសិកម្មដែរហើយគាត់មានបំណងចង់ប្រើប្រាស់នៅប្រព័ន្ធបច្ចេកវិទ្យាដោយ IVR ឈ្មោះ Voice ហ្នឹងដើម្បីជួយទៅដល់កម្មវិធីរបស់គាត់អាចតាក់ទងមកខាងអង្គការយើងខ្ញុំនឹងស្វាគមន៍នឹងជួយគាត់នៅក្នុងការឲ្យប្រើប្រាស់នៅប្រព័ន្ធហ្នឹងសម្រាប់គោលការណ៍បាទបាទជាដំបូងបាទអ្នកស្រីប្រព័ន្ធនេះបង្កើតដំបូងពីប្រទេសណាដែលនាំមានគំនិតដំបូងប្រព័ន្ធនេះប្រព័ន្ធនេះគឺកើតចេញអំពីបទពិសោធន៍នៃអង្គការ Instead ដែលធ្វើការនៅលើបណ្ដាប្រទេសជាច្រើននៅពិភពលោកមានទាំងកម្ពុជាតំបន់អាស៊ីនិងនៅតំបន់អាហ្វ្រិកនិងតំបន់អាមេរិកខាងត្បូងដែរគឺដោយយើងឃើញអំពីកម្រិតនៃបញ្ហាដែលប្រជាជនភាពក្រីក្រនៃបណ្ដាប្រទេសកំពុងអភិវឌ្ឍប្រជាជនភាគច្រើនគឺគាត់មិនបានភ្ជាប់ទៅនឹងអ៊ីនធឺណិតដើម្បីទទួលបាននូវព័ត៌មានទេដូច្នេះប្រជាជនភាគច្រើនដែលនៅក្នុងប្រទេសដែលកំពុងអភិវឌ្ឍហើយមានភាពក្រីក្រគាត់គាត់
គាត់ដាក់គាត់យ៉ាងច្រើនបំផុតគឺគាត់អាចមានត្រឹមទូរស័ព្ទទេសម្រាប់ឆ្លើយឆ្លងជាទូទៅដូច្នេះយើងគិតមើលថាតើយើងធ្វើដោយម្ដេចដើម្បីផ្ដល់ជូនព័ត៌មានដែលសំខាន់ដែលជួយដល់ជីវិតនិងគ្រប់លើទ្រទ្រង់លើការរស់នៅរបស់គាត់និងសេដ្ឋកិច្ចគ្រួសាររបស់គាត់ដោយផ្អែកទៅលើអ្វីដែលគាត់មានស្រាប់ដូច្នេះយើងធ្វើការបង្កើតនៅប្រព័ន្ធដែលឆ្លើយឆ្លងជាសម្លេងដោយស្វ័យប្រវត្តិនឹង ដែលប្អាយទៅលើការប្រើប្រាស់ទូរស័ព្ទជាធម្មតារបស់គាត់ប៉ុន្តែនៅស៊ីស្ទឹមនឹងគឺវាឆ្លាតដែលអាចធ្វើឲ្យកម្មវិធីផ្ដល់ជូនដល់ពួកគាត់ដោយផ្ទាល់តែម្ដងបាទៗដោយសារនិស្ស័យជាអ្នកតំណាងប្រចាំតំបន់អាស៊ីអាគ្នេយ៍យើងស្រាប់ថានិស្ស័យមើលឃើញពីជាជាតិណាដែលធ្វើបានជោគជ័យនៅក្នុងចំណោមអាស៊ានរបស់យើងបាទកម្ពុជានៅចន្លោះឆ្នាំ 2 ឆ្នាំចុងក្រោយនេះគឺការប្រើប្រាស់ប្រព័ន្ធបច្ចេកវិទ្យាជាសម្លេងនឹងគឺមានការរីកចម្រើនគួរឲ្យចាប់អារម្មណ៍ហើយយើងឃើញសង្កេតឃើញនៅឆ្នាំ 2014 ហ្នឹងខ្ញុំបានសង្កេតឃើញមានបណ្ដាស្ថាប័នឬក៏ប្រជាផ្សេងៗគឺគាត់បានចាប់យកចាប់ឆក់យកនៅបច្ចេកវិទ្យានេះដើម្បីផ្ដល់ជូននៅកម្មវិធីរបស់គាត់ដល់ប្រជាពលរដ្ឋទូទៅ ចា៎បាទតើតើជាចុងក្រោយមែនទែនបាទតាមម៉ោងមិញនៅសល់ប្រហែលជាមិនដល់មួយនាទីទេអ្នកស្រីគម្រោងដំបូងដែលស្រីបានថាមិនទាន់បានចាប់ផ្ដើមថាកំពុងតែត្រៀមនេះថាតើនឹងចង់ចាប់យកខែណាមុនគេបាទគម្រោងនេះនឹងផ្ដោតទៅលើប្អាយទៅលើគោលដៅនៃអង្គការដៃគូរបស់យើងគឺអង្គការសិទ្ធិដែលគាត់ជាអង្គការដែលធ្វើលើផ្នែកកសិកម្មហើយនឹងអ្នកដែលផ្ដល់ជំនួយឧបត្ថម្ភគឺខាង IFC អាចនឹងចាប់ដើមដំបងប្រហែលជាចេញពីប្រមួយខេត្តដំបងពីតាមខេត្តតាមទន្លេមេគង្គឬក៏ខេត្តនៅបែកខាងណាបាទនៅប្រមួយដូចជាមានខ្ញុំចាំបានខ្លះៗចាមានបាត់ដំបងមានខេត្តសំខាន់ដែលតាក់ទងទៅនឹងការធ្វើផលិតកម្មស្រូវរបស់យើងបាទសូមអរគុណសូមអរគុណសារជាតិមេប្រងទៀតអរគុណ ដែលនិស្ស័យបានចំណាយពេលមានតម្លៃក្នុងការអញ្ជើញចូលរួមនៅក្នុងកម្មវិធីព័ត៌មានពេលថ្ងៃនេះបាទរសារពេលវេលាយើងអស់ទៅហើយខណៈនេះខ្ញុំបាទរួមទាំងវាគ្មិនសូមអរគុណសូមជម្រាបលា